បងមានជាបន្ទាប់ប្រជាពលរដ្ឋមានការភ័យខ្លាចដែលឃើញរថយន្តធុនធំចូលក្រុងម្ដងម្ដងអូចារថយន្តធុនធំណានាងខ្ញុំក៏ខ្លាចដែរមិនចឹងចាអឺជាពិសេសដូចជាឡានកុងតឺន័រអីចឹងគាត់តែបើកមកជិតខ្លួនហ្នឹងក៏ព្រឺសមលដែរវាអារម្មណ៍ថាខ្លាចហ្មងបើមិនខ្លាចទៅចម្លែកចារថយន្តក៏ធំធំបើស្អើយើផ្លាត់គ្នាតិចគឺទៅហើយបាទហើយជាពិសេសបើសិនជាគាត់បើកលឿនហ្នឹងគឺគេហៅខ្យល់បោកចាបើខ្យល់លបឿនហ្នឹងតែទៅបោកឲ្យមនុស្សចូលឬក៏បើកម៉ូតូចូលឡានហ្មងចាលោកស្រុនអឺអើយនាងខ្ញុំឃើញភាកច្រើនណាបងអើយបងពូពូដែលគាត់បានឡានធំធំហ្នឹងបាទដូចជាឡានដឹកដីឡានអីក៏ដែរមានអារម្មណ៍ថាគាត់បើកចេញមករៀងឆ្លើយចាអត់កាចមកចាបើកវែលវែលអត់គិតថាខ្លួនឯងហ្នឹងបើកកំពុងបើកឡានធំឃ្លីងឃ្លោងដឹកអីដឹកសัตว์ដឹកអីច្រើនអញ្ចឹងណាចាគាត់បើកនិយាយថាដូចមានតែគាត់ទៅពីណាចាដូចមានតែគាត់បាទហើយចោះរឿងនេះយ៉ាងម៉េចហើយចាអញ្ចឹងនាងខ្ញុំអើយសូមធ្វើការអធិប្បាយរថយន្តក្រឡុកស៊ីម៉ង់បើកលឿនដល់ភ្លើងស្ទប់ចាប់ហ្វ្រាំងមិនស៊ីជ្រុលចង់បុករថយន្តពីគ្រឿងទៀតបណ្ដាលឲ្យខូចខាតហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 1:30 នាទីថ្ងៃសុក្រទី19ខែមករាឆ្នាំ2018ស្ថិតនៅតាមបណ្ដោយផ្លូវពី71សង្កាត់ផ្សារដើមថ្កើខណ្ឌចំការមនរាជធានីភ្នំពេញអ្នកបើកបរដែលបង្កមានឈ្មោះរស់អាហ្វុងហៅតោភេទប្រុសអាយុ25ឆ្នាំមុខរបរបើកបរឲ្យក្រុមហ៊ុន GI ស្នាក់នៅក្នុងការដ្ឋានម្ដុំខណ្ឌច្បារអំពៅប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាគាត់បានឃើញរថយន្តក្រឡុកស៊ីម៉ង់ម៉ាកសាំយ៉ុងដែលមានពាក់ស្លាកលេខភ្នំពេញ 5A1539 មានពណ៌សលាយបៃតងបានបើកបរក្នុងល្បឿនលឿនមកដល់កន្លែងភ្លើងស្ទប់ក៏មានរថយន្តបាញ់បេតុងម៉ាក Nissan បាទពណ៌សមានស្លាកលេខភ្នំពេញ 5A0957 កំពុងតែឈប់ចាំស្ទប់និងមានរថយន្តមួយគ្រឿងទៀតម៉ាក Camry Balen ដែលឈប់នៅចិញ្ចើមផ្លូវក៏ត្រូវរថយន្តក្រឡុកស៊ីម៉ង់បានបុកចូលចាំប្រឡោះកណ្ដាលបណ្ដាលឲ្យជាប់ទៅមុខលេងរួចជាប់ទាំងអស់គ្នាតែម្ដងគៀបជាប់ទៅមុខលេងចាបាទក្រោយពីហេតុការសមត្ថកិច្ចមូលដ្ឋាននិងសមត្ថកិច្ចចរាចរណ៍ខណ្ឌចំការមនបានមកវងវែងហើយឲ្យរថយន្តចូលខាងរោងចាំដោះស្រាយគ្នាប្រជាពលរដ្ឋមួយចំនួនមិនពេញចិត្តទៅលើការចរាចររថយន្តធុនធំធំចូលក្នុងក្រុងនោះដោយសារតែមានគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរតាមដងផ្លូវសាធារណៈចាសម្បីតាបងអូនក៏គាត់មិនពេញចិត្តចាបាទបើតាកតងទៅនឹងច្បាប់វិថាតាកតងរថយន្តធុនធំគឺវាច្រើនគឺគេមិនអោយចរាចរគឺចូលក្រុងព្រោះថ្ងៃទេគឺព្រោះយប់បាទប៉ុន្តែតាកតងនៅឥឡូវហ្នឹងគឺថានៅតែមានរថយន្តធុនធំខ្លះនៅតែលួចបើកចូលបានមិនដឹងថាគាត់យ៉ាងម៉េចបានហ៊ានម៉េចបាទហ៊ានបើកចូលក្រុងតាំងពីថ្ងៃបាទនេះគឺគេហៅថាជាការឬជាការចូលអ៊ូរតំពីប្រជាពលរដ្ឋផងដែរតើតទៅក្នុងរថយន្តធំៗដែលគាត់លួចបើកពីថ្ងៃទៅតាមផ្លូវមួយចំនួនតំបន់មួយចំនួនព្រឺផ្លូវជាតិនៅក្នុងរាជធានីភ្នំពេញយើងតែម្ដង